នៅវិទ្យាស្ថានវិទ្យាសាស្ត្រសុខាភិបាលកងយុទ្ធពលខេមរៈភូមិន្ទកន្លងទៅនេះឧត្តមសេនីយ៍ឯកសាស្ត្រាចារ្យនឹមមាលានាយកវិទ្យាស្ថានវិទ្យាសាស្ត្រសុខាភិបាលកងយុទ្ធពលខេមរៈភូមិន្ទបានទទួលសម្ភារៈពេទ្យសម្រាប់បម្រើឲ្យវិស័យបណ្ដុះបណ្ដាលធនធានមនុស្សលើជំនាញទណ្ឌវត្តសាស្ត្រដល់មហាវិទ្យាល័យវណ្ណទណ្ឌសាស្ត្រនៃវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលកងយុទ្ធពលខេមរៈភូមិន្ទក្រោមជំនួយឧបត្ថម្ភរបស់លោកចក្ខុបណ្ឌិតប៉ាងសាវនប្រធានមន្ទីរពេទ្យផ្នែកគៀនឃ្លាំងមន្ទីរពេទ្យផ្នែកគៀនឃ្លាំងប្រធានមន្ទីរពេទ្យភ្នែកកម្ពុជានិងជាប្រធានផ្នែកជំងឺភ្នែកផ្នែកជំងឺភ្នែកនៃមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈដើម្បីចូលរួមចំណែកជួយដល់សង្គមជាតិដែលមានកៅអីពិនិត្យព្យាបាលធ្មេញ3គ្រឿងនិងម៉ាស៊ីនអូតូក្លាវចំនួន1គ្រឿងឯកឧត្តមសាស្ត្រាចារ្យនឹមមីលានាយកបានថ្លែងនៅអំណរគុណចំពោះលោកចក្ខុបណ្ឌិតប៉ាវសាវនប្រធានមន្ទីរពេទ្យភ្នែកគៀនឃ្លាំងប្រធានមន្ទីរពេទ្យភ្នែកកម្ពុជានិងប្រធានផ្នែកជំងឺភ្នែកនៃមន្ទីរពេទ្យកម្ពុជាមិត្តភាពកម្ពុជាចិនព្រះកុសមៈដែលបានជួយឧបត្ថម្ភសម្ភារៈដ៏មានតម្លៃមិនអាចខ្វះបានសម្រាប់បម្រើដល់វិស័យបណ្ដុះបណ្ដាលធនធានមនុស្សលើជំនាញទណ្ឌវណ្ណសាស្ត្រដល់មហាវិទ្យាល័យទណ្ឌវណ្ណសាស្ត្រនៃវិទ្យាសាស្ត្រសុខាភិបាលកងយុទ្ធពលខេមរៈភូមិន្ទដើម្បីចូលរួមចំណែកជួយដល់សង្គមជាតិផងដែរឯកឧត្តមសាស្ត្រាចារ្យនឹមមីលាក៏បានជម្រាបជូនប្រតិភូមន្ទីរពេទ្យភ្នែកផងដែរអំពីបញ្ហាប្រឈមនៅធនធានគ្រូឯកទេសជំនាញដែលទាមទារឲ្យវិទ្យាស្ថានត្រូវបណ្ដុះបណ្ដាលធនធានបន្ថែមទៀតដើម្បីជួយលើកកម្ពស់គុណភាពអប់រំជំនាញនៅវិទ្យាស្ថានឲ្យដល់និស្សិតប្រកបដោយសមត្ថភាពពិតប្រាកដហើយឯកឧត្តមសាស្ត្រាចារ្យក៏បានសំណូមពរជួយបន្ថែមទៀតដែលបច្ចុប្បន្ននេះវិទ្យាស្ថានកំពុងកសាងអគារសិក្សាបន្ថែមទៅតាមមហាវិទ្យាល័យនៃជំនាញនីមួយៗដែលយោងទៅតាមធនធានជាក់ស្ដែងនៃចំណូលពីនិស្សិតបង់ថ្លៃសិក្សាលោកបណ្ឌិតប៉ាងសាវនប្រធានមន្ទីរពេទ្យភ្នែកគៀមឃ្លាំងប្រធានមន្ទីរពេទ្យភ្នែកកម្ពុជានិងជាប្រធានផ្នែកជំងឺភ្នែកនៃមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈបានសម្ដែងនៅក្តីសោមនស្សរីករាយចំពោះការវិវត្តរីកចម្រើនរបស់វិទ្យាស្ថាននៅពេលនេះលោកចក្ខុបណ្ឌិតបានបញ្ជាក់ថាដោយធ្លាប់បានឆ្លងកាត់ការសិក្សាក្នុងសាលាពេទ្យកងទ័ពពីអតីតកាលនិងដោយមានឧបនិស្ស័យផងនោះព្រមទាំងមានការទំនាក់ទំនងល្អដោយពិនិត្យមើលទៅកង្វះនៅការកង្វះខាតទៅលើសម្ភារៈឯកទេសដែលបម្រើឲ្យការសិក្សារៀនសូត្រជាក់ស្ដែងរបស់និស្សិតដែលចូលមកសិក្សាក្នុងវិទ្យាស្ថាននេះទើបលោកបានឧបត្ថម្ភកៅអីពិនិត្យព្យាបាលធ្មេញ3គ្រឿងនិងម៉ាស៊ីនអូតូក្លាវចំនួន1គ្រឿងដើម្បីចូលរួមចំណែកជួយដល់សង្គមជាតិមួយផ្នែករយៈបច្ចុប្បន្ននេះលំហូរប្រជាពលរដ្ឋយើងជាច្រើនបានចេញទៅពិនិត្យព្យាបាលជំងឺនៅប្រទេសជិតខាងលោកចក្ខុបណ្ឌិតពិនិត្យឃើញថាធនធានមនុស្សក្នុងស្រុកនឹងមានកម្រិតច្រើនហើយដូច្នេះហើយថាតើខ្ញុំអាចជួយអ្វីបានខ្លះសម្រាប់អភិវឌ្ឍធនធាននិស្សិតយើងចេញទៅមានគុណផលនិងគុណវត្តជាពិសេសគឺមានសមត្ថភាពតែម្ដងលោកចក្ខុបណ្ឌិតបានសន្យាថានឹងព្យាយាមស្វែងរកដៃគូវិទ្យាស្ថានពីប្រទេសកូរ៉េព្រមទាំងជួយធនធានគ្រូមកបំពន់ជំនាញធនធានគ្រូបង្គោលរយៈពេលខ្លីណាមួយដើម្បីមានឱកាសដល់និស្សិតសិក្សាជំនាញឬទទួលអាហារូបករណ៍ទៅរៀនបន្តយកឯកទេសបន្តផងដែរ។